ចំពោះជារីករាយមែនតើក្នុងការដែលជួបមុខលោកអ្នកបងប្អូនទាំងអស់គ្នានៅទីនេះហើយសូមប្រាប់ទៅកាន់អ្នកចិត្តខាងលោកអ្នកបងប្អូនថាខ្ញុំសប្បាយចិត្តដែលបានជួបអ្នកដែរឬក៏ពូមីងអ៊ំឬក៏លោកយាយលោកតានៅទីនេះបាទតាមការគួរហាឡេលូយ៉ាព្រះបាទដាវីតគាត់និយាយថាប្រប្រីអីម្លេះនៅពេលដែលយើងនៅក្នុងប្រវត្តិមានរបស់ព្រះជាម្ចាស់ព្រះបាទដាវីតគាត់ស្វែងយល់ថាការដែលនៅក្នុងប្រវត្តិមានព្រះអង្គគឺជាការដ៏ប្រពៃជាការមួយដ៏ល្អហើយខ្ញុំជឿជាក់ថាការដែលគាត់នៅក្នុងប្រវត្តិមានរបស់ព្រះជាម្ចាស់គាត់ទទួលពីព្រះអង្គគាត់ទទួលកម្លាំងដែលមកពីព្រះអង្គគាត់ទទួលកម្លាំងប្រៀបដូចជាដីមួយដែលបែកកហែងស្ងួតរីងរៃអស់រយៈពេលច្រើនខែតែនៅពេលដែលភ្លៀងកក់ខែមកដល់លោកអ្នកបងប្អូនសម័យមើលមានអីកើតឡើងដីនោះស្រូបយកទឹកហើយនៅដីនោះនៅពេលដែលវាមានរុក្ខជាតិអីក៏ដោយនៅពេលដីនោះស្រូបយកទឹករុក្ខជាតិនឹងបានផលផ្លែអាមែននៅពេលដែលយើងចូលមកក្នុងការថ្វាយបង្គំព្រះអង្គចូលមកជួបជុំគ្នាបែបនេះចូលមកដោយសេចក្តីរំពឹងចូលមកដោយមានបំណងចង់ស្វែងយល់ពីព្រះអង្គចូលមកចង់សុំអីមួយពីព្រះអង្គឲ្យព្រះអង្គឆ្លើយចូលមកហាក់ដូចជាស្រេកឃ្លានចង់បានទទួលការបើកសម្ដែងថែមព្រះមានព្រះបន្ទូលថាអ្នកណាដែលគោះព្រះអង្គនឹងបើកឲ្យអាមែនអ្នកណាដែលទូសូមនោះគេនឹងបានក្នុងកាពិចាយថាអ្នកខ្លះមកដល់ពេលនេះហើយនៅអត់ទាន់សូមព្រះអង្គហើយអញ្ចឹងបានអត់ហ្នឹងណាអញ្ចឹងយើងត្រូវទូសូមព្រះអង្គអ្នកណាដែលស្វែងរកគេនឹងរកឃើញដូច្នេះបំណងប្រហារតីព្រះអង្គទន្ទឹមរងចាំកូនរបស់ព្រះអង្គមករកព្រះអង្គគោះពីព្រះអង្គទូសូមព្រះអង្គអាលព្រះអង្គឆ្លើយអាមែនខ្ញុំជឿជាក់ថានៅពេលដែលយើងមកជួបជុំគ្នាបែបយ៉ាងដូចនេះក៏ជាឱកាសដែលយើងទទួលពីព្រះអង្គទទួលកម្លាំងពីព្រះអង្គមិនមែនគ្រាន់តែទទួលហើយសម្រាប់ថ្ងៃនេះនៅក្នុងវេនថ្វាយបង្គំទទួលបានច្រើនចេញពីវិហារក្រុមជំនុំជ្រោះអស់ហលីងប្រាប់អ្នកចិត្តខាងលោកអ្នកបងប្អូនថាអត់ជ្រោះទេអ្វីដែលយើងទទួលពីព្រះអង្គនឹងត្រូវបានយកទៅប្រើប្រាស់ត្រឡប់ទៅវិញអាមែននឹងបានយកទៅប្រើប្រាស់សម្រាប់ពីថ្ងៃនេះរហូតដល់ថ្ងៃសៅរ៍វិញទៀតដែរបាទសម្រាប់លោកអ្នកបងប្អូនដែលធ្វើដំណើរពេលខ្លះអត់បានចូលរួមក្រុមជំនុំពីថ្ងៃនេះរហូតដល់ថ្ងៃអាទិត្យវិញនៅប្រើបានអាមែននេះគឺជាឱកាសសាក់ថ្មជីវិតពិតប្រាកដសូមប្រាប់គ្នាទៅវិញទៅមកថាខ្ញុំមកសាក់ថ្មជីវិតបាទតែភាសាហើយចេញវិញអស់ភ្លាមថ្មខូចហើយខ្ញុំអត់រំពឹងថាថ្មលោកអ្នកបងប្អូនខូចទេខ្ញុំនៅបន្តនិយាយអំពីភាពជាសិស្សរបស់ព្រះអង្គពីព្រោះភាពជាសិស្សរបស់ព្រះអង្គគឺជាអ្នកដែលដើរតាមគ្រូសិស្សរបស់ព្រះអង្គគឺជាអ្នកដែលស្ដាប់គ្រូសិស្សរបស់ព្រះអង្គគឺជាអ្នកដែលទទួលពីព្រះអង្គហើយនឹងធ្វើតាមព្រះអង្គស្របតាមការដឹកនាំស្របតាមការណែនាំរបស់ព្រះអង្គផ្ទាល់នេះជាបំណងប្រហារតីព្រះអង្គពីព្រោះព្រះអង្គមានប្រាំទូថាព្រះអង្គមានគម្រោងផែនការសម្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំម្នាក់ម្នាក់ព្រះអង្គមានគម្រោងផែនការសម្រាប់មនុស្សជាតិដែលរស់នៅលើផែនដីមនុស្សដែលព្រះអង្គបានយាងមករកមនុស្សដែលព្រះអង្គសង្គ្រោះដូច្នេះព្រះអង្គកំពុងតែធ្វើកិច្ចការរបស់ព្រះអង្គតាមរយៈលោកអ្នកបងប្អូនហើយនឹងខ្ញុំដែរទន្ទឹមគ្នាការដែលដើរតាមព្រះអង្គមានឥទ្ធិពលនៅក្នុងជីវិតរបស់យើងមានអ្វីមួយយ៉ាងឥទ្ធិពលនៃការផ្លាស់ប្រែអ្វីមួយយ៉ាងដែលវិជ្ជមានកើតឡើងនៅក្នុងជីវិតរបស់យើងជីវិតដែលអស់សង្ឃឹមនឹងមានសង្ឃឹមជីវិតដែលអស់កម្លាំងនឹងមានកម្លាំងត្រឡប់មកវិញអស់អ្នកណាដែលទន្ទឹងរង់ចាំព្រះអង្គផ្ញើសេចក្តីសង្ឃឹមនៅក្នុងព្រះអង្គគេនឹងទទួល
កម្លាំងថ្មីព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំទទួលកម្លាំងដែលមកពីព្រះអង្គទទួលអ្វីដែលព្រះអង្គគាត់បានតែធ្វើក្នុងជីវិតរបស់យើងហើយបង្កើតផលផ្លែនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងទាំងអស់គ្នាព្រះអង្គគាត់ប្រហារតីយើងបង្កើតផលផ្លែគ្រប់ផ្នែកទាំងអស់នៅក្នុងជីវិតរបស់យើងផ្ទាល់ទន្ទឹមគ្នាយើងត្រូវដើរតាមព្រះអង្គដើម្បីយើងអាចធ្វើកិច្ចការទាំងអស់នោះយើងត្រូវនៅជាប់នឹងព្រះអង្គនៅជាប់នឹងព្រះអង្គធ្វើតាមព្រះអង្គលុះត្រាតែយើងមានសមត្ថភាពឬចេះស្ដាប់អ្នកដែលយើងដើរតាមព្រះអង្គគាត់ប្រហារតីឲ្យយើងចេះស្ដាប់ព្រះអង្គនៅពេលដែលព្រះអង្គដឹកនាំពេលមួយចំនួននៅក្នុងព្រះគម្ពីរបានចែងប្រាប់ថាពេលដែលព្រះអង្គដឹកនាំយើងព្រះគម្ពីរបានថាចេះអរិយសាតាំងពួកវិញ្ញាណអាក្រក់ក៏វាព្យាយាមដឹកនាំដែរក៏វាព្យាយាមបង្វែរដែរអញ្ចឹងលោកអ្នកបងប្អូនហើយអ្នកខ្ញុំជាសិស្សរបស់ព្រះអង្គយើងដាច់ខាតត្រូវតែមានត្រចៀកខាងឯវិញ្ញាណត្រចៀកដែលវាងវៃដើម្បីយើងចេះស្ដាប់សំឡេងមួយណាដែលយើងគួរដើរតាមសំឡេងណាដែលយើងមិនត្រូវដើរតាមនៅថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលមកមុំទៀតនៃជីវិតរបស់សិស្សសិស្សរបស់ព្រះអង្គត្រូវស្គាល់សំឡេងព្រះអង្គខ្ញុំនិយាយច្រើនសប្ដាហ៍បាទសប្ដាហ៍នេះខ្ញុំចង់ឲ្យសិស្សរបស់ព្រះអង្គគឺលោកអ្នកបងប្អូនហើយនិងខ្ញុំបន្តរស់នៅដោយស្គាល់សំឡេងរបស់អរិយសាតាំងដែរយើងត្រូវស្គាល់តតិចរបស់វិញ្ញាណអាក្រក់ហើយតតិចទាំងអស់នោះគឺជាយុទ្ធសាស្ត្ររបស់វិញ្ញាណអាក្រក់ពីព្រោះវិញ្ញាណអាក្រក់ក៏ព្យាយាមនាំដែរគ្រាន់តែថានាំបង្វែរទិសនាំឲ្យវង្វេងខ្ញុំចង់អានជូនលោកអ្នកបងប្អូនអរគ្នានៅក្នុងវិវរណៈចំពុកទី12ខទី9នាគធំនោះក៏ត្រូវបានគេទម្លាក់ចុះមកគឺនាគធំនឹងហើយនឹងឯងជាពស់ពីបុរាណឈ្មោះមារឬសាតាំងសម្ដៅទៅលើអរិយសាតាំងដែលបាននាំមនុស្សនៅលើផែនដីទាំងមូលឲ្យវង្វេងគេវាត្រូវគេទម្លាក់ចុះមកលើផែនដីហើយពួកបរិវារវាក៏ត្រូវគេទម្លាក់ចុះមកជាមួយដែរព្រះអង្គបានរំលឹកនៅពេលដែលលោកយ៉ូហានបានទទួលការបាក់សម្ដែងនេះព្រះអង្គបានរំលឹកថាអរិយសាតាំងឬក៏ពេលខ្លះក្នុងការប្រាប់ពីប្រាប់ពាក្យថាមារសត្រូវឬក៏មារសាតាំងសម្ដៅទៅលើវិញ្ញាណអាក្រក់មេដឹកនាំវិញ្ញាណអាក្រក់ដែលត្រូវបានព្រះអង្គទម្លាក់ពីលើផែពីលើឋានសួគ៌មកលើផែនដីក្នុងព្រះគម្ពីរបានចែងថាវាមកជាមួយនឹងបរិវាររបស់វាដែរកិច្ចការអីគេខ្លះដែលវាធ្វើវាមកហើយវានាំគេឲ្យវង្វេងក្នុងការព្រះគម្ពីរបានចែងថាវានាំមនុស្សនៅលើផែនដីទាំងមូលឲ្យវង្វេងមានន័យថាសមត្ថភាពនៅក្នុងការបង្វិលនៃការគិតរបស់មនុស្សវាមានសមត្ថភាពខ្ពស់ប៉ុន្តែមិនមែនមានន័យថាវាមានសមត្ថភាពខ្ពស់រហូតដល់យើងមិនអាចទប់ទល់បានមិនអាចស្គាល់បានឬមិនអាចតតាំងបានព្រះគម្ពីរចែងថាយើងអាចតតាំងជាមួយវាបានប៉ុន្តែទំគ្នាយើងត្រូវស្គាល់យុទ្ធសាស្ត្ររបស់វាយុទ្ធសាស្ត្ររបស់វាគឺមកដើម្បីធ្វើឲ្យមនុស្សវង្វេងខ្ញុំអាចនិយាយម៉ាត់ដល់គ្នាថាលោកអ្នកបងប្អូនហើយនឹងខ្ញុំផ្ទាល់ក៏អាចជាមនុស្សដែលវាអាចធ្វើឲ្យវង្វេងបានដែរបើយើងអត់ប្រយ័ត្ននៅក្នុងជីវិតរបស់យើងមួយចំនួនផ្នែកមួយចំនួនយើងនឹងវង្វេងខ្ញុំសូមអានអត្ថបទ7មួយទៀតនៅក្នុងកាន់ព្រះគម្ពីរយ៉ូហានចំពុក8ខទី44លោកអ្នកភិកច្រើនបានលើពាក្យលើអត្ថបទព្រះគម្ពីរនេះរួចហើយអ្នករាល់គ្នាជាកូនចៅរបស់មារសាតាំងហើយអ្នករាល់គ្នាចង់ធ្វើតាមបំណងចិត្តឪពុកអ្នករាល់គ្នាតាំងពីដើមរៀងមកព្រះយេស៊ូវគ្រីស្ទនៅសម័យរបស់ព្រះអង្គនៅសម័យរបស់ព្រះអង្គព្រះអង្គប្រាប់ថាបច្ចុប្បន្ននេះអត់ខុសពីតាំងពីដើមរៀងមកមានន័យថាតាំងពីសម័យដើមតាំងពីយូរលង់ណាស់មកហើយតាំងពីព្រេងនាយអរិយលបួងមនុស្សក្នុងកាត់ក្នុងប្រាំពីរមកចែងថាចេះ
វាបានសម្លាប់មនុស្សហើយមិនកាន់តាមសេចក្តីពិតទេព្រោះគ្មានសេចក្តីពិតនៅក្នុងខ្លួនវាសោះពេលវានិយាយកុហកនោះវានិយាយចេញពីគំនិតវាផ្ទាល់ព្រោះវាជាមេកុហកហើយជាឪពុកនៃអ្នកកុហកអរិយសាតាំងមិនមែនគ្រាន់តែវាខ្លួនឯងវាជាអ្នកកុហកវាជាមេកុហកពាក្យមេគឺមានន័យថាអ្នកដឹកនាំអញ្ចឹងបានភាសាខ្មែរយើងប្រើពាក្យថាមេដឹកនាំឬក្បាលម៉ាស៊ីនដឹកនាំមេអ្នកចម្បងយើងហៅថាមេឬក៏ម្ដាយណាអ្នកដឹកនាំអ្នកចម្បងមេឬក៏ម៉ែមេដឹកនាំបច្ចុប្បន្ននេះពេលខ្លះយើងប្រើពាក្យថាអ្នកដឹកនាំវាគឺជាមេកុហកជាអ្នកដឹកនាំកុហកបើវាជាមេកុហកហើយជាអ្នកដឹកនាំវាដឹកគេហើយវានាំគេឲ្យចេះកុហកមានន័យថាវាមានកូនចៅមានន័យថាវាមានអ្នកដែលវាបដោះឲ្យយល់ខុសហើយអាចកុហកតាមវាដែរក្នុងព្រះគម្ពីរបានចែងថាមានវិញ្ញាណជាច្រើនមកតាមវាដូច្នេះសេរីគ្នាវាជាសេរីតែមួយសូមប្រាប់គ្នាទៅវិញទៅមកមួយណាក៏ដូចតែមួយណាដែរពួកអស់ហ្នឹងកុហកទាំងអស់គ្នាហ្នឹងអាមែនប៉ុន្តែពេលខ្លះទៀតវាមិនធ្វើកុហកធម្មតាវាអាចមានឥទ្ធិពលនាំនូវភាពកុហករបស់វាល្បិចកិច្ចការរបស់វាមកដាក់នៅក្នុងមនុស្សហើយឲ្យមនុស្សអាចកុហកហើយមានល្បិចកិច្ចការដើរតាមវាបានដើរតាមឥទ្ធិពលរបស់នៃសេចក្តីកុហករបស់មាសាតាំងបានខ្ញុំសូមអានជូនលោកអ្នកបងប្អូនអស់គ្នានៅក្នុងកិច្ចការជំពូកទី5ខទី1ដល់9បើលោកអ្នកបងប្អូនមានពេលអានបើណាខ្ញុំសូមអានខខ្លីទេតែ1ដល់ខ3ទេមានបុរសម្នាក់ឈ្មោះអានណាស់និងភរិយាឈ្មោះសាភិរាលោកអ្នកបងប្អូនហាមដាក់ឈ្មោះកូនអានណាស់ហើយនឹងសាភិរាឈ្មោះនោះបុរសមិនតែហាមដាក់ណាឥឡូវសូមស្ដាប់តទៀតថាហេតុអីគាត់បានលក់ដីរបស់គាត់ដែរហើយសំគំនិតជាមួយភរិយាទុកមួយចំណែកសម្រាប់ខ្លួនឯងរួចយកប្រាក់ដែលនៅសល់ទៅជូនក្រុមសាវកពេលលោកពេត្រុសមានប្រសាសន៍ទៅកាន់គាត់ថាអានណាស់អើយហេតុដូចម្ដេចបានជាមារសាតាំងនៅពេញក្នុងចិត្តរហូតដល់ទៅកុហកព្រះវិញ្ញាណដ៏វិសុទ្ធហើយទុកប្រាក់ដែលលក់ដីបាននោះមួយចំណែកដូច្នេះលោកពេត្រុសគាត់និយាយទាំងកំសត់គាត់និយាយទាំងអាណិតគាត់ថាអានណាស់អើយមិនបានអនុញ្ញាតមិនបានមានសតាំងនៅក្នុងចិត្តអ្នកចឹងមិនបានជាគំនិតរបស់មានសតាំងអាចមានឥទ្ធិពលនៅក្នុងចិត្តអ្នកចឹងហេតុអីបានជាអ្នកលក់ដីហើយលាក់លុយមកចំណែកទុកសម្រាប់ខ្លួនឯងចឹងសូមចាំគាត់លក់ដីហើយគាត់យកលុយមកឲ្យក្រុមសាវកមានន័យថាលក់ដីហើយយកលុយហ្នឹងមកឲ្យក្រុមជំនុំបំណងចិត្តគាត់ល្អក្រុមសាវកអត់ដែលបានទៅគៀបសង្កត់នរណាម្នាក់បង្ខំនរណាម្នាក់ឲ្យលក់ទ្រព្យសម្បត្តិរបស់គេទាំងអស់យកលុយទាំងអស់ឲ្យក្រុមជំនុំអត់មានទេនេះជាកិច្ចការស្ម័គ្រចិត្តរបស់ពួកគាត់ជាគ្រួសារចង់ចូលរួមចំណែកនៅក្នុងកិច្ចការក្រុមជំនុំក្នុងកិច្ចការបម្រើព្រះប៉ុន្តែគាត់និយាយថាចេះខ្ញុំលក់បានប៉ុន្មានខ្ញុំឲ្យទាំងអស់ធៀបពិតគាត់លក់ក៏ទុកមកចំណែកបើយើងអានអត្ថបទព្រះគម្ពីរនេះទៀតលោកពេត្រុសនិយាយថាដីនឹងជារបស់អ្នកតើលុយនឹងក៏ជារបស់អ្នកដែរបើអ្នកចង់ឲ្យមួយចំណែកអ្នកប្រាប់ទៅថាឲ្យមួយចំណែកចប់អត់មានកុហកក្រុមសាវកក៏អត់មានទៅទៀមទាពីគាត់
ចំណុចដែលសំខាន់មិនមែនរឿងលុយកាក់ចំណុចដែលសំខាន់គឺដួងចិត្តរបស់គាត់កុហកដួងចិត្តរបស់គាត់បាត់បង់ភាពស្មោះសរបាត់បង់សច្ចភាពបាត់បង់អ្វីមួយយ៉ាងនៅក្នុងជំរៅដួងចិត្តដូច្នេះនៅពេលដែលអរិយសាតាំងលបួងមនុស្សវាលបួងមនុស្សនៅក្នុងជំរៅចិត្តធ្វើឲ្យបាត់បង់ភាពស្មោះសរបាត់បង់ភាពស្មោះត្រង់ធ្វើឲ្យមានអ្វីមួយយ៉ាងចាប់ផ្ដើមដំណើរការមិនប្រក្រតីធ្វើឲ្យអ្វីមួយយ៉ាងនៅក្នុងជីវិតរបស់យើងអាចពុករលួយអាចផុយពីមនុស្សធម្មតាខ្លាចទៅជាមនុស្សដែលចេះកុហកមានន័យថាបើជីវិតយើងមិនមានន័យថាដំណើរជីវិតរបស់យើងអញ្ចឹងដែរដូច្នេះអរិយសាតាំងជាយាមលបួងមនុស្សជាយាមមានអត្តពលអាក្រក់នៅក្នុងចិត្តរបស់មនុស្សលោកលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាសិស្សរបស់ព្រះអង្គក៏ត្រូវប្រយ័ត្នបើយើងមិនប្រយ័ត្ននៅត្រង់ចំណុចនេះទេយើងនឹងអនុញ្ញាតឲ្យអរិយសាតាំងលបួងហើយដាក់អ្វីមួយយ៉ាងដែលមិនត្រឹមត្រូវនៅក្នុងជីវិតរបស់យើងហើយនាំឲ្យយើងចាប់ផ្ដើមខុសឆ្គងទៅខុសឆ្គងទៅអរិយសាតាំងក៏អាចមានឥទ្ធិពលមិនមែនគ្រាន់តែប្រើតាមវិញ្ញាណដែលអ្នកជាបរិវាររបស់វាអាហ្នឹងធីមរបស់វាបរិវារនឹងធីមបាទក្រុមការងារអ្នកបម្រើជាមួយប៉ុន្តែវាអាចមានឥទ្ធិពលលើមនុស្សហើយឲ្យមនុស្សបញ្ចេញឥទ្ធិពលនោះមកដែរឥឡូវខ្ញុំអានជូនលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុង2កូរិនថូសជំពូកទី11ខទី13ដល់ខទី15ជនប្រភេទនោះសុទ្ធតែជាសាវកคล้ายคล้ายអ្នកបន្លំធ្វើការអ្នកខ្លែងខ្លួនធ្វើជាសាវករបស់ព្រះគ្រីស្ទត្រង់ចំណុចនេះគុំឆ្ងល់អ្វីឡើយមារសាតាំងផ្ទាល់ក៏បានខ្លែងខ្លួនធ្វើជាទេវតានៃពលិដែរដូច្នេះបើពួកអ្នកបម្រើរបស់វាខ្លែងខ្លួនធ្វើជាអ្នកបម្រើសេចក្តីសុចរិតនោះគ្មានអ្វីចម្លែកសោះអ្នកទាំងនោះនឹងវិនិច្ឆ័យស្របតាមអំពើដែលខ្លួនបានប្រព្រឹត្តនៅអត្ថបទព្រះគម្ពីរកន្លែងនេះលោកប៉ូលគាត់បានដាស់តឿនទៅកាន់បងប្អូនដែលជាអ្នកដែលជឿលើព្រះអង្គថ្មីថ្មោងនៅក្នុងទីក្រុងកូរិនថូសជាក្រុមមនុស្សដែលគាត់ធ្លាប់ទៅបង្រៀនពីមុនគាត់ថាប្រយ័ត្នជាមួយនឹងមនុស្សដែលខ្លែងខ្លាយមនុស្សដែលប្រកាសខ្លួនឯងថាជាសាវកខ្លែងខ្លាយប៉ុន្តែអ្នកទាំងនោះមកបានបង្រៀនគេឲ្យបែរចេញពីព្រះជាម្ចាស់សម្រាប់លោកប៉ូលគាត់និយាយថាអត់មានអីចម្លែកទេគេធ្វើភាពខ្លែងខ្លាយយ៉ាងដូចនេះប្រកាសខ្លួនឯងថាជាសាវករបស់ព្រះគ្រីស្ទជាអ្នកដែលបម្រើក្នុងអត្ថបទព្រះគម្ពីរនេះចែងថាបន្លំជាអ្នកបន្លំធ្វើការភាសាគ្រូបរិស័ទយើងបច្ចុប្បន្នយើងថាយើងជាអ្នកបម្រើព្រះជាអ្នកដែលធ្វើពន្ធកិច្ចធ្វើពន្ធកិច្ចហ្នឹងឯងមានន័យថាយើងអ្នកធ្វើការបម្រើព្រះជាម្ចាស់អរិយសាតាំងអាចបន្លំហើយធ្វើឲ្យមនុស្សវាចវេចេញពីគ្រឹះមូលដ្ឋានដែលនាំពួកគេចាក់ចេញពីព្រះជាម្ចាស់ហើយនេះគឺជាមូលហេតុដែលលោកប៉ូលគាត់ពិតជាដាស់តឿនបងប្អូនដែលរស់នៅក្នុងទីក្រុងកូរិនថូសគាត់ដាស់តឿនថែមទៀតថាចេះប៉ុន្តែខ្ញុំបារម្ភថាពស់បានលបួងនាងអេវ៉ាដោយកលល្បិចរបស់វាយ៉ាងណាចិត្តគំនិតរបស់បងប្អូនបែរទៅជាសៅម៉ងលះបងចិត្តស្មោះសរនិងចិត្តបរិសុទ្ធចំពោះព្រះគ្រីស្ទយ៉ាងនោះដែរក្នុងអត្ថបទកាពីដដែលជំពូកដដែលលោកពោប្រាប់ថាអ្នកដែលបន្លំខ្លួនខ្លែងខ្លាយទាំងអស់នោះគេកំពុងតែនាំអ្នកឲ្យបាត់បង់ចេញពីចិត្តគំនិតដែលត្រឹមត្រូវប៉ុន្តែធ្វើឲ្យជីវិតខ្លួនឯងឲ្យចិត្តគំនិតខ្លួនឯងសៅមងលោកអ្នកបងប្អូនពាក្យថាសៅមងគឺមានន័យថាមិនប្រក្រតីមានអវ័យមួយយ៉ាងមករំខានមានអវ័យមួយយ៉ាងដែលធ្វើឲ្យខុសឆ្គងមានអវ័យមួយយ៉ាងដែលធ្វើឲ្យបារម្ភមានអវ័យមួយយ៉ាងដែលធ្វើឲ្យ
វល់ដូចចៅចាក់ស្មុគរកន្លែងដែលត្រូវអត់ឃើញរឿងនិយាយយ៉ាងទីថានាំឲ្យវង្វេងដូច្នេះចិត្តគំនិតរបស់ពស់កាលពីសម័យដើមសំដៅទៅលើអរិយសាតាំងដែលលបួងនាងអេវ៉ានឹងធ្វើឲ្យមនុស្សដែលនៅក្នុងទីក្រុងកូរិនថូសអាចមានចិត្តសៅមងមានន័យថាធ្វើឲ្យជីវិតរបស់ពួកគេពុកធ្វើឲ្យជីវិតរបស់គេដួលធ្វើឲ្យជីវិតរបស់ពួកគេធ្លាក់ចុះមួយទៀតលះបង់ចិត្តស្មោះសរនៅពេលដែលយើងរងឥទ្ធិពលនៃការកុហកនៅពេលដែលយើងរងឥទ្ធិពលនៃការលបួងរបស់អរិយសាតាំងយើងបាត់បង់ភាពស្មោះសរបាត់បង់សច្ចៈភាពបាត់បង់ភាពទៀងត្រង់ម្ដងចេះដល់ពេលក្រោយមកម្ដងចុះវិញបាទដៃក៏ត្រូវខ្នងដៃក៏ត្រូវឆ្វេងក៏ត្រូវស្ដាំក៏ត្រូវតាណាក៏ត្រូវអានឹងខុសទាំងអស់នៅពេលដែលស្អីស្អីទាំងអស់ត្រូវអានឹងខុសទាំងអស់សូមប្រាប់គ្នាទៅវិញមកថាស្អីស្អីទាំងអស់ត្រូវអានឹងខុសទាំងអស់ហើយនៅពេលដែលស្អីក៏ដោយក៏ត្រូវអានឹងខុសហើយណាខ្ញុំចង់ឲ្យលោកអ្នកបងប្អូនពិចារណាមួយគ្នាបន្តិចនៅពេលដែលគេរងឥទ្ធិពលរបស់វិញ្ញាណអាក្រក់គេបាត់បង់ចិត្តបរិសុទ្ធចំពោះព្រះអង្គដែរបាត់បង់ភាពស្មោះស្រក់ស្មោះសរភាពស្មោះត្រង់ចំពោះព្រះអង្គបាត់បង់ចិត្តបរិសុទ្ធបាត់បង់ភាពត្រឹមត្រូវចំពោះព្រះអង្គមនុស្សដែលបាត់បង់ភាពត្រឹមត្រូវចំពោះព្រះអង្គលែងខ្វល់ពីមនុស្សដទៃផ្សេងទៀតហើយលែងខ្វល់ពីអ្នកចិត្តខាងហើយពីព្រោះគេបាត់បង់ភាពស្មោះត្រង់ចំពោះព្រះជាម្ចាស់ចឹងមិនក្នុងព្រះគម្ពីរបានចែងថាឲ្យយើងត្រូវស្រឡាញ់ព្រះជាម្ចាស់ហើយស្រឡាញ់អ្នកដទៃផ្សេងទៀតពេលដែលយើងស្រឡាញ់ព្រះអង្គយើងនឹងស្រឡាញ់អ្នកដទៃផ្សេងទៀតតែបើយើងបាត់ស្រឡាញ់ព្រះអង្គហើយអ្នកដទៃយើងលែងខ្វល់ដែរអរិយសាតាំងមកព្យាយាមលបួងដើម្បីលួចផ្នែកនឹងដើម្បីដកកិច្ចការនឹងចេញពីយើងទាំងអស់គ្នាចិត្តស្មោះសង់ចិត្តស្មោះសរចំពោះព្រះអង្គចិត្តបរិសុទ្ធមានន័យថាមានចិត្តដែលជ្រើសរើសព្យាយាមធ្វើអ្វីមួយដែលត្រឹមត្រូវចំពោះព្រះអង្គអរិយសាតាំងនឹងលបួងយ៉ាងដូច្នោះដែរលោកប៉ូលគាត់ថាខ្ញុំបារម្ភថាពស់លបួងនាងអេវ៉ាដោយប្រើកលល្បិចវាយ៉ាងណាខ្ញុំបារម្ភថាវាលបួងបងប្អូនយ៉ាងនោះដែរឥឡូវខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបែរមើលបន្តិចថាតើវាលបួងនាងអេវ៉ាយ៉ាងម៉េចលោកអ្នកបងប្អូនអាចហៅថានាងអេវ៉ាក៏បានលោកអ្នកបងប្អូនអាចហៅថាអ្នកស្រីអេវ៉ាក៏បានអ្នកស្រីអ្នកស្រីវ៉ាស្រីវ៉ាក៏បានបាទអ៊ំវ៉ាក៏បានលោកយាយវ៉ាក៏បានបាទមកដល់ជំនាន់យើងមិនដឹងជាហោពាក្យពិពណ៌នាអំពីគាត់លែងឃើញពីពោះគាត់គឺជាមេដានៃមនុស្សលោកទាំងអស់ដែលព្រះជាម្ចាស់បានបង្កើតមកពេលចង់ឲ្យលោកអ្នកបងប្អូនមើលតិចនិចវាបន្តិចតើវាលបួងនាងអេវ៉ាដោយរបៀបណានៅក្នុងលោកកបាត់ចម្ពុកទី3ខ្ញុំនឹងអានចោះចោះជូនលោកអ្នកបងប្អូនទាំងអស់គ្នាអរិយវាបានមកជួបនាងអេវ៉ាដោយវាទុំនៅលើដើមឈើដែលស្គាល់ល្អស្គាល់អាក្រក់ជាដើមឈើមួយដែលព្រះជាម្ចាស់បានហាមប្រាមជាដើមឈើមួយជានិមិត្តសញ្ញាថាខ្ញុំអ្នកអាកាត់ស្អីល្អស្អីអាក្រក់អរិយសាតាំងមកទុំនៅលើដើមឈើហ្នឹងហើយនិយាយទៅកាន់នាងអេវ៉ាវាអាចនឹងកលេចឃើញអេវ៉ាពីចង្អាយវ៉ាអើយអេវ៉ាខ្ញុំជឿជាក់ថាវាមិនហៅថានាងអេវ៉ាខ្ញុំនិយាយលេងខ្ញុំសំសួរលោកអ្នកបងប្អូនមួយលោកអ្នកបងប្អូនដែលឆ្ងល់ហ៎ឆ្ងល់ថាហេតុអីបានវាមិនទុំនៅលើដើមស្វាយហើយវាថាអេវ៉ាមិនឯងផ្លែតបាទវានៅលើបាទអត់ទេវាទុំសម័យនោះវាមានដៃមានជើងដែរក្នុងព្រះវិជ័យថាតោះចុះវាលើដើមនោះមើលព្រះអង្គដាក់ម្ដាសាវាបាត់ដៃបាត់ជើងបើយើងមិនដឹងពោះអីទេខ្ញុំក៏មិនដឹងដែរបាទហ្នឹងមិនសំខាន់ទេសំខាន់អ្នកណានៅពីក្រោយពោះអាហ្នឹងជាវិញ្ញាណអាក្រក់ម៉េចបានវាមិនទុំនៅលើដើមតរ៉េនលោកអ្នកបងប្អូនថាវាភ្លឺអីវាមុតងាប់អី
ម៉េចវាមិនទៅទុំលើដើមមានម៉េចវាមិនទៅនៅលើដើមចេកម៉េចបានវាមិនទៅនៅលើដើមតាពាំងបាយជូរម៉េចបានវាមិនទៅនៅលើអាដើមឈើផ្សេងទៀតដែលព្រះជាម្ចាស់ថាហូបបានណាម៉េចបានវាមិនទៅនៅលើនឹងវាបែរទៅជាជ្រើសរើសយកដើមឈើតាមមួយគត់កន្លែងដែលព្រះអង្គហាមប្រាំហើយវាទៅទុំលើនឹងហើយចាប់ផ្ដើមសួរសំណួរតើព្រះជាម្ចាស់ពិតជាមានព្រះបន្ទូលទៅព្រះអង្គពិតជាមានព្រះបន្ទូលចឹងមែនណាព្រះអង្គពិតជាមានចឹងមែននេះធ្វើតេស្តលបងបញ្ញាថាដែលស្ដាប់ព្រះអង្គមានព្រះបន្ទូលដែរឬក៏អត់នេះជាលបងបញ្ញាមួយដើម្បីធ្វើតេស្តមើលថាប្តីអ្នកបានបរៀនអានឹងដែរឬក៏អត់ទៅកាន់អ្នកពីព្រោះព្រះជាម្ចាស់ជាអ្នកដែលបរៀនលោកអាដាមលោកអាដាមមានទួលនីតិបង្រៀនទៅកាន់ប្រពន្ធរបស់គាត់ហើយមើលការពៀថែរក្សាប្រពន្ធរបស់គាត់ដូច្នេះអរិយសត្វតាំងធ្វើតេស្តមើលអ្នកទី2នេះបានស្ដាប់ពីអ្នកទី1មកអត់ពេលខ្លះអរិយសត្វតាំងនឹងអាចសួរលោកអ្នកបងប្អូនជាលបងបញ្ញាតើព្រះជាម្ចាស់ពិតជាមានព្រះបន្ទូលអញ្ចឹងមែនឬហើយលោកអ្នកបងប្អូនអត់ដែរបានអានកាពីញឹកញាប់មិនប្រកបទេអ្ហាបាទអញ្ចឹងមែនអត់ដូចថ្ងៃមុនដូចលោកគ្រូសាមឌីនិយាយរឿងនោះដែរមិនប្រកបទេនេះអ្នកទាំងពីរមិនត្រូវបរិភពផ្លែឈើទាំងប៉ុន្មានដែលនៅក្នុងសួននេះមែនឬអរិយចូលចិត្តសួរឲ្យតលឺឬហ្នឹងអរិយសួរឲ្យសំទោសខ្ញុំនិយាយលេងណាកុំយកទៅតិចច្រឡំយកទៅផុសឲ្យខាងហ្នឹងខុសអរិយខ្ញុំនិយាយលេងអរិយសាតាំងចូលចិត្តព្យាយាមសួរបែបប្រឡំចំណុចទី1វាជ្រើសរើសទីតាំងសូមស្ដាប់ខ្ញុំឲ្យតន់វាជ្រើសរើសទីតាំងដើម្បីចាប់ផ្ដើមការសន្ទនានៅកន្លែងទីតាំងដែលនាងអេវ៉ានិងលោកអាដាមមិនគួរទៅនៅក្បែរពេលដែលដំបងវាធ្វើម៉េចទៅនៅទីតាំងកន្លែងដែលពួកគេមិនគួរនៅហើយវាចាប់ផ្ដើមសួរសំណួរហើយសួរសំណួរបែបបន្លំបែបបំភ្លៃបែបសួរឲ្យវាទលំទលាយគិតឲ្យទលំទលាយកុំគិតអឺផ្នែកគំនិតមួយចេះថាជាអៀតពេកណាយើងត្រូវតគិតឲ្យតលាយណារបៀបដែលវាសួរឲ្យតលាយតាមពិតសួរដើម្បីនាំឲ្យនាងអេវ៉ាវង្វេងសួរចង់ដឹងថាតើច្បាស់ដែរឬក៏អត់ហើយទៅចាប់ផ្ដើមការសន្ទនានៅកន្លែងដែលមិនគួរនៅនេះគឺជាអ្វីដែលលោកប៉ូលគាត់បារម្ភគាត់ខ្លាចអរិយសាតាំងនឹងព្យាយាមលបួងលោកអ្នកបងប្អូនហើយនឹងខ្ញុំដំបូងវាអាចនឹងទីចាប់ផ្ដើមនៅកន្លែងដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំមិនគួរនៅទីតាំងដែលលោកអ្នកបងប្អូនហើយខ្ញុំមិនគួរទៅវាអាចនឹងចាប់ផ្ដើមជាមួយនឹងមនុស្សដែលយើងមិនគួរចាប់ផ្ដើមការសន្ទនាជាមួយការសន្ទនាប្រភេទហ្នឹងសូមមេត្តាគុំច្រឡំថាខ្ញុំនិយាយមេរៀននេះអធិប្បាយមេរៀននេះដើម្បីកុំឲ្យយើងទៅនិយាយជាមួយអ្នកណាដែលយើងមិនស្គាល់មែនទេណាខ្ញុំចង់សម្ដៅលើចេះនិយាយជាមួយនឹងបុគ្គលចំប្រធានបទដែលយើងមិនគួរនិយាយឬក៏យើងនៅទីតាំងជាមួយបុគ្គលណាម្នាក់ដែលយើងមិនគួរនៅឬទៅកន្លែងណាផ្សេងទៀតឬប្រកបការងារមួយចំនួនផ្សេងទៀតដែលយើងនៅក្នុងខ្លួនយើងដឹងថាមិនគួរទៅមិនគួរធ្វើមិនគួរចលក់ជាមួយតែអរិយសាតាំងនឹងព្យាយាមប្រើល្បិចកិច្ចកលថាយើងធ្វើអាហ្នឹងមិនបានមែនឬព្រះអង្គពិតជាហាមមែនអត់ដំបងដើម្បីលបួងយើងបានវាត្រូវទៅនៅទីតាំងដែលយើងមិនគួរនៅសិនហើយចាំបើកការសន្ទនាដើម្បីវង្វៀងបង្វៀងឬមួយក៏ធ្វើឲ្យបំភ្លៃនៃព្រះបន្ទូលព្រះអង្គនៅក្នុងប្រធានបទមួយហ្នឹង
អេវ៉ាក៏ឆ្លើយទៅវិញថាអត់អីទេបាទអត់ទេយើងមិនត្រូវបរិភោគវាហើយក៏មិនត្រូវប៉ះវាដែរដរាបណាយើងធ្វើយើងនឹងស្លាប់ជាមិនខាននាងអេវ៉ានិយាយលើសមកឃ្លាមិនត្រូវប៉ះព្រះអង្គគ្រាន់ហាមមិនឲ្យបរិភោគពេលនោះអរិយចាប់ដើមនិយាយថាទេទេអត់ទេអ្នកទាំងពីរនឹងមិនស្លាប់ទេណាភាសាសាមញ្ញជួនកាលថាតេះអ្នកពីរមិនស្លាប់តេះវាបញ្ជាក់ច្បាស់ទេអត់ចឹងទេអត់ដូចព្រះអង្គមានព្រះបន្ទូលចឹងទេអ្នកបរិភពមិនស្លាប់ទេទីមួយលោកអ្នកបងប្អូនត្រូវយល់ថាចេះក្នុងព្រះពីចាយថាវាជាមេកុហកហើយជាឪពុកនៃអ្នកកុហកមានន័យថាពេលដែលវានិយាយអ្វីក៏ដោយក្នុងខ្លួនវាគ្មានសេចក្តីពិតតាល់តែសោះអត់និយាយទៀងត្រង់តោះសោះវាបំភ្លៃព្រះបន្ទូលព្រះអង្គថាព្រះបន្ទូលព្រះអង្គមិនពិតតិចនិចនេះនៅតដែលលោកពូលបារម្ភពីអ្នកក្រុងអ្នកជឿនៅក្នុងក្រុង Corinthos ថាវាអាចប្រើតិចនិចតដែលលោកអ្នកបងប្អូនឆ្នាំ2024វានៅតែប្រើតិចនិចនេះតដែលទេអត់អីទេព្រះអង្គមានព្រះបន្ទូលចឹងមែនប៉ុន្តែមិនអីទេពេលដែលលោកអ្នកបងប្អូនឮគំនិតយ៉ាងដូចនេះចូលទៅក្នុងគំនិតលោកអ្នកបងប្អូនលោកអ្នកបងប្អូនដាច់ខាតត្រូវតែប្រយ័ត្នព្រះជាម្ចាស់ជ្រាបថាផ្ទុយទៅវិញផ្ទុយទៅវិញព្រះជាម្ចាស់ជ្រាបថាថ្ងៃណាអ្នកបរិភពផ្លែឈើនោះភ្នែកអ្នកនឹងបានភ្លឺហើយអ្នកនឹងបានដូចជាព្រះដែលស្គាល់ល្អស្គាល់អាក្រក់ពិតជាមិនខានផ្ទុយទៅវិញទី1វាចង់ជាក់ប្រាប់ទៅកាន់អ្នកទាំងពីរថាព្រះបន្ទូលរបស់ផងមិនពិតទេអ្នកទាំងពីរនឹងមិនស្លាប់ទេផ្ទុយទៅវិញផ្ទុយទៅវិញនេះគឺមានន័យថាអត្ថប្រយោជន៍បន្ថែមជាឃ្លាមួយដែលធ្វើឲ្យយើងអាចចាប់អារម្មណ៍ជាឃ្លាមួយដែលអាចអន្តងដួងចិត្តរបស់យើងបានអូអត់អីទេមិនធ្វើអត់អីណាផ្ទុយទៅវិញណាយើងមានអត្ថប្រយោជន៍បន្ថែមផ្ទុយទៅវិញណាយើងអាចធ្វើអានេះបានអានឹងល្អហ្មងហើយព្រះអង្គខ្លាចណាពេលដែលអ្នកបានអានឹងហើយអ្នកដូចព្រះអញ្ចឹងហើយព្រះអង្គខ្លាចកន្លែងហ្នឹងដរាបណាព្រះជ្រាបថាដរាបណាអ្នកធ្វើអញ្ចឹងអ្នកបានដូចព្រះអង្គអញ្ចឹងអ្នកគ្រាន់បើដូចព្រះអង្គអញ្ចឹងអ្នកនឹងលែងត្រូវការព្រះអង្គបានដូចព្រះអង្គគឺមានន័យថាលែងត្រូវការព្រះអង្គហើយហើយអ្នកគឺជាអ្នកសម្រេចចិត្តល្អអាក្រក់ខុសឬត្រូវដោយខ្លួនឯងអូបើអ្នកធ្វើកិច្ចការហ្នឹងបើសិនជាអ្នករងរឿងវិញមួយចាននេះដឹងតែគ្រប់ទឹកដូចជីកមាសហ្នឹងហើយតែបានហើយមិនបាច់បារម្ភរឿងការគ្រប់គងរបស់ព្រះអង្គមិនបាច់បារម្ភរឿងទុកចិត្តព្រះអង្គទេអ្នកថាបានអានឹងហើយគឺជីវិតរបស់អ្នកដូចព្រះជាម្ចាស់ហ្នឹងធ្វើអីក៏បានដែរល្បិចកិច្ចកលរបស់វាគឺទាញមនុស្សឲ្យគិតថាមនុស្សអាចរស់នៅដោយមិនចាំបាច់ពឹងព្រះបានដោយពឹងលើខ្លួនឯងដោយពឹងលើការអាកាត់ខ្លួនឯងស្អីល្អស្អីអាក្រក់នេះគឺជាតិចនិចនេះគឺជាកលល្បិចនេះគឺជាយុទ្ធសាស្ត្ររបស់អរិយសាតាំងដែលលបួងនាងអេវ៉ាអាដាមលោកអាដាមគួរតែមិនអនុញ្ញាតឲ្យប្រពន្ធគាត់ឈរនៅទីតាំងកន្លែងដែលប្រពន្ធគាត់មិនគួរនៅរួមទាំងគាត់ផងដែរគាត់គួរតែមិនបដាយឲ្យប្រពន្ធរបស់គាត់ស្ដាប់សំឡេងល្បួងរបស់មេកុហកគាត់ក៏មិនគួរស្ដាប់ដែរព្រោះក្នុងកាពិចៃថាគាត់នៅនឹងអ្វីដែលគាត់ត្រូវធ្វើគាត់គួរតែទៅឆក់ដៃប្រពន្ធរបស់គាត់ថាអូនណាអូនវ៉ាអូនឯងកុំចំណាយពេលជាមួយអាមួយហ្នឹងឲ្យវាវល់បាយពុះមកអ្នកឯងទៅយើងគាត់គួរតែធ្វើអញ្ចឹងប៉ុន្តែផ្ទុយទៅវិញគាត់នៅនឹងហើយគាត់ស្ដាប់ដែរលោកអ្នកបងប្អូនហើយនឹងខ្ញុំលោកពូលគាត់បានប្រើពាក្យរបស់គាត់ដើម្បីដាស់តឿនបងប្អូននៅក្នុងទីក្រុង Corinthos ប្រយ័ត្នចាញ់ល្បួងដូចនាងអេវ៉ាចាញ់ល្បួង
លោកអ្នកបងប្អូននៅថ្ងៃនេះខ្ញុំដាច់ខាតត្រូវតែប្រើមាត់របស់ខ្ញុំដើម្បីរំលឹកបងប្អូនទាំងអស់គ្នាហើយក៏ជាការរំលឹកខ្លួនឯងដែរថាប្រយ័ត្នចាញ់សេចក្តីល្បួងរបស់អារក្សសាតាំងហើយវាប្រើកលល្បិចដូចគ្នាជាកលល្បិចដែលធ្វើឲ្យយើងចេញពីព្រះអង្គធ្វើឲ្យយើងបាត់ភាពស្មោះសរចំពោះព្រះអង្គបាត់លក្ខណៈនៃភាពត្រឹមត្រូវរបស់យើងឲ្យទៅជាសៅហ្មងឲ្យទៅជាពុកខូចឲ្យទៅជាខុសប្រក្រតីហើយបាត់បង់សេចក្តីស្រឡាញ់របស់យើងចំពោះព្រះអង្គដែរនៅក្នុងកាន់ព្រះគម្ពីរយ៉ាកបចំពុក4ខ7បើយើងជួបក្នុងស្ថានភាពនឹងយើងត្រូវធ្វើម៉េចបើយើងដឹងថានេះជាស្ថានភាពមួយដែលយើងត្រូវប្រយ័ត្នហើយយើងត្រូវយកចិត្តទុកដាក់កុំឲ្យយើងបន្តស្ដាប់កុំឲ្យយើងបន្តនៅការបើកការសន្ទនានៅកន្លែងដែលយើងមិនគួរនៅហើយសន្ទនាជាមួយនឹងប្រធានបទដែលយើងមិនគួរសន្ទនាក្នុងព្រះគម្ពីរចែងថាយើងត្រូវចោះចូលដូច្នេះសូមបងប្អូនគោរពចោះចូលព្រះជាម្ចាស់ហើយប្រឆាំងនឹងមារនោះវាមុខជារត់ចេញឆ្ងាយពីបងប្អូនមិនខានដូច្នេះយើងអាចតយុទ្ធជាមួយនឹងកលល្បិចបានយើងត្រូវស្គាល់កលល្បិចប៉ុន្តែរបៀបដែលយើងតយុទ្ធគឺត្រូវចោះចូលគោរពចោះចូលនឹងព្រះបន្ទូលរបស់ព្រះអង្គបើព្រះអង្គប្រាប់ថាកន្លែងហ្នឹងយើងអត់ត្រូវនៅដើម្បីបេះផ្លែវាហូបទេហើយបើសិនជាអរិយសាតាំងបើការសន្ទនាលើហ្នឹងយើងដើរចេញចប់ផ្ទុយទៅវិញយើងដើរចេញយើងមិនស្ដាប់វាហើយយើងប្រាប់វាថាឯងទៅលំចុះមកលើដើមហ្នឹងឯងតិចតិចតែព្រះជាម្ចាស់តិចតិចព្រះអង្គយើងមកងប់ហើយឯងហើយរត់ទៅចោលស្រុកយ៉ាងឯងចាំមើលយើងគួរតែអភ័យវាវិញយើងគួរតែប្រឆាំងតោះជាមួយវាវិញគុំគ្រាន់តែនៅធម្មតាធម្មតាអាមែនធ្វើដូចជាប្តីដែលគាត់ឃើញចឹងហើយទាញដបងមើលអេវ៉ាចេញអូនបងទាញដបងមើលគប់ឯងឲ្យធ្លាក់បាក់ចង្កេះវាលើដើមដឹងខុសត្រូវនឹងមើលទៅនៅអីហ្នឹងយ៉ាអ៊ីលោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវមានអ្នកដែលអាចអុសដៃយើងចេញលោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវមានអ្នកដែលយើងអាចទូលអង្វរជាមួយគ្នាហើយប្រឆាំងនឹងវាហើយយើងជ្រើសរើសស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនអេវ៉ាហើយនឹងលោកអាដាមបើមិនហូបផ្លែឈើហ្នឹងគាត់ក៏មិនស្លាប់ដែរគាត់នឹងមិនស្លាប់ខាងឯវិញ្ញាណហើយគាត់ក៏មិនស្លាប់ខាងរូបកាយពេលដែលព្រះអង្គបានបង្កើតផ្ទៃមេឃនិងផែនដីពេលដែលព្រះអង្គបានដាក់មនុស្សនៅលើផែនដីអត់ដែលមានចែងកន្លែងណាដែលត្រូវស្លាប់ពេលដែលព្រះអង្គកើតគេមកមានន័យថាចេះលោកអ្នកបងប្អូនព្រះអង្គក៏ផ្ទៃឲ្យមនុស្សរស់នៅជារៀងរហូតមើលក្នុងព្រះគម្ពីរបានច្បាស់សេចក្តីស្លាប់កើតមានឡើងការពុករលួយភាពរលួយភាពសៅហ្មងខ្ញុំនិយាយអំពីជីវិតមនុស្សភាពសៅហ្មងនៅក្នុងជីវិតភាពទន់ខ្សោយនៅក្នុងជីវិតភាពបាក់បែកនៅក្នុងជីវិតគឺចាប់ផ្ដើមនៅពេលដែលមនុស្សបានជ្រើសរើសនិយាយថាទុកឲ្យខ្ញុំអ្នកអាកាត់ដោយខ្លួនឯងទុកឲ្យខ្ញុំជាអ្នកដែលគត់គង់ខ្លួនឯងទុកឲ្យខ្ញុំជ្រើសរើសធ្វើអ្វីដោយសមត្ថភាពរបស់ខ្ញុំហើយនេះគឺជាកិច្ចការដែលអរិយសាតាំងចូលចិត្តធ្វើហើយអាចមានឥទ្ធិពលទៅដល់នាំឲ្យមនុស្សឲ្យវង្វេងចេញពីព្រះជាម្ចាស់ហើយមានឥទ្ធិពលដល់ក្នុងជំរៅដួងចិត្តរបស់ពួកគេហើយនាំពួកគេឲ្យវង្វេងដើម្បីឲ្យគេនាំអ្នកដទៃផ្សេងទៀតឲ្យវង្វេងដែរហើយនឹងជាអ្វីដែលលោកពោលប្រយ័ត្នជាទីបំផុតលោកអ្នកបងប្អូនហើយនឹងខ្ញុំរស់ក្នុងសម័យនេះត្រូវតែប្រយ័ត្នជាទីបំផុតអាមែនហេតុផលដែលយើងគួរប្រយ័ត្នលោកអ្នកបងប្អូនដោយសារអញ្ចេះស្អីដែលធ្លាក់នៅក្នុងជំរៅដួងចិត្តរបស់យើងនឹងមានឥទ្ធិពលអ្នកដែលយើងស្ដាប់សំឡេងតាមនឹងមានឥទ្ធិពលពីព្រោះយើងស្ដាប់ហើយយើងធ្វើតាម
នឹងមានឥទ្ធិពលនៅក្នុងចម្រោកដួងចិត្តរបស់យើងហើយស្អីដែលរស់នៅក្នុងដួងចិត្តរបស់យើងវានឹងលេចចេញមកខាងក្រៅវានឹងក្លាយទៅជាដំណើរជីវិតរបស់យើងវានឹងក្លាយទៅជារបៀបរស់នៅរបស់យើងព្រះអង្គបានត្រាស់ហៅលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យមានបែបផែននៃរបៀបរស់នៅរបស់យើងរស់នៅតាមរបៀបរបស់ព្រះអង្គព្រះអង្គមានរបៀបឲ្យយើងរស់នៅហើយយើងអាចរស់នៅតាមរបៀបរបស់ព្រះអង្គបានអាមែនសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងនៅក្នុងយ៉ូហានជំពូកទី10ខ27ខ្ញុំអានអត្ថបទទាំងពីរនេះជាចុងក្រោយហើយសូមស្ដាប់ខ្ញុំជាមរបស់ខ្ញុំតែងតែស្ដាប់សំឡេងខ្ញុំមករដូវកាលនេះខ្ញុំចែករំលែកពីភាពជាសិស្សរបស់ព្រះអង្គលោកអ្នកបងប្អូនហេតុអីបានខ្ញុំចែករំលែកពីភាពជាសិស្សរបស់ព្រះអង្គឆ្នាំនេះយើងផ្ដោតលើភាពពហុគុណឆ្នាំនេះយើងផ្ដោតទៅលើការបង្កើតសិស្សហើយនឹងគឺជាមហាបេសកកម្មដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងប្រាប់បើយើងអាចបង្កើតសិស្សលុះត្រាតែយើងជាសិស្សដែលរឹងមាំយើងជាសិស្សដែលពេញវ័យបើយើងជាវងឈាមរបស់ព្រះអង្គវងឈាមរបស់ព្រះអង្គអាចកើតកូនកើតចៅតទៀតបានគឺនៅពេលដែលវងឈាមរបស់ព្រះអង្គកើតចេញពីកូនឈាមខ្លះទៅជាឈាមពេញវ័យហើយមានតែឈាមពេញវ័យដែលអាចបន្តកំណើតបានមានតែមនុស្សដែលពេញវ័យដែលអាចបន្តកំណើតបានមានតែសិស្សពេញវ័យតែប៉ុណ្ណោះដែលអាចបង្កើតសិស្សដតីផ្សេងទៀតព្រះអង្គគាត់បង្ហាល់តៃឲ្យសិស្សរបស់ព្រះអង្គឲ្យជាមរបស់ព្រះអង្គពេញវ័យតាមរយៈការស្ដាប់ព្រះអង្គស្ដាប់ព្រះអង្គហើយព្រះអង្គថារបៀបដែលញែកសិស្សរបស់ព្រះអង្គហើយគ្រាន់តែអ្នកដែលជឿធម្មតាគ្រាន់តែអត់ខ្ចីធ្វើតាមព្រះអង្គឬប៉ុន្តែមិនខ្ចីធ្វើតាមខុសគ្នាត្រង់ថាអ្នកដែលជឿលើព្រះអង្គជាសិស្សរបស់ព្រះអង្គគេជឿហើយគេប្រណិប័តតាមនឹងព្រះពីចាញ់ថាជាមរបស់ខ្ញុំស្គាល់ឬក៏ស្ដាប់សំឡេងខ្ញុំស្ដាប់មានន័យថាហៅឲ្យហៅឲ្យមកគឺមកអានឹងមានន័យថាស្ដាប់ឮសូរម្ចាស់ហៅឲ្យមកខ្ញុំស្គាល់ជាមទាំងនោះមិនមែនគ្រាន់តែយើងស្គាល់សំឡេងរបស់ព្រះអង្គព្រះអង្គស្គាល់យើងដែរព្រះអង្គស្គាល់លោកអ្នកបងប្អូនយ៉ាងច្បាស់លាស់ជាទីបំផុតព្រះអង្គស្គាល់កលៈទេសៈលោកអ្នកបងប្អូនយ៉ាងច្បាស់ជាទីបំផុតព្រះអង្គស្គាល់ជំហានបន្ទាប់ស្អីគេដែលព្រះអង្គគាត់បាទទៅឲ្យលោកអ្នកបងប្អូនទៅដល់ព្រះអង្គស្គាល់ច្បាស់ជាទីបំផុតកុំឲ្យយល់ច្រឡំថាការមកវិហារគ្រាន់តែជាកតបកិច្ចដោយសារខ្ញុំគ្រឹះបរិស័ទឬគ្រឹះបរិស័ទត្រូវព្រលឹមឡើងទៅវិហារថ្ងៃទឹកអានឹងជាលក្ខណៈគ្រឹះបរិស័ទអានឹងយើងហៅថាទៅប្រពកិច្ចយើងអត់មកវិហារប្រពកិច្ចយើងអត់មកក្រុមជំនុំប្រពកិច្ចយើងមកដើម្បីទទួលថ្មពីព្រះអង្គយើងមកដើម្បីទទួលធម្មពលពីព្រះអង្គពេលយើងទទួលធម្មពលពីព្រះអង្គយើងចាប់ដើមមួយសប្តាហ៍វិញយើងប្រើប្រាស់ធម្មពលដែលយើងបានមកពីព្រះអង្គអាមែនប៉ុន្តែខ្ញុំនិយាយចឹងមិនមែនមានន័យថាលោកអ្នកបងប្អូនអានព្រះគម្ពីរអធិដ្ឋានតែពេលមកវិហារទេប្រចាំថ្ងៃលោកអ្នកបងប្អូនគួរតែធ្វើចាំបាច់ត្រូវតែធ្វើប៉ុន្តែយើងបានថ្មយើងមកកន្លែងលក្ខណៈបែបនេះយើងមកដើម្បីទទួលលោកអ្នកបងប្អូនដែលទស្សនាអនឡាញញែកពេលដើម្បីទស្សនាលោកអ្នកបងប្អូនដើម្បីទទួលបានលោកអ្នកបងប្អូនញែកពេលព្រះអង្គគាត់បង្ហាតៃឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាដឹងយ៉ាងច្បាស់ថាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍រហូតដល់ថ្ងៃអាទិត្យក្រោយព្រះអង្គដឹងថាថ្ងៃច័ន្ទយើងត្រូវធ្វើអីព្រះអង្គជ្រាបថាថ្ងៃនឹងយើងនឹងជួបឧបសគ្គអីថ្ងៃអង្គារអត់ទាន់មកដល់ផងព្រះអង្គជ្រាបរួចសាច់ទៅហើយថាកូនរបស់ព្រះអង្គនឹងប្រឈមជាមួយស្អីចឹងបានព្រះអង្គប្រាប់ថាស្ដាប់ព្រះអង្គទុកចិត្តឪពុកពេលដែលកូនឈានមកជំហានតិចទៀតកូននឹងឃើញកិច្ចការនេះកូននឹងឆ្លងកន្លែងនេះដល់កន្លែងនេះឪពុកនឹងឲ្យរបស់នេះទៅកូនប៉ុន្តែពេលដែលបានហើយស្ដាប់ឪពុកស្ដាប់ឪពុក
ព្រះអង្គគាត់ប្រហាទ័យដឹកនាំខ្សែជីវិតរបស់យើងពេលវេលានៃជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃព្រះអង្គជ្រាបហើយជៀមទាំងនោះមកតាមខ្ញុំព្រះអង្គថាជៀមរបស់ព្រះអង្គស្គាល់សម្លេងរបស់ព្រះអង្គព្រះអង្គស្គាល់ពួកគេហើយពួកគេមកតាមព្រះអង្គលោកអ្នកបងប្អូនហើយនឹងខ្ញុំជាសិស្សរបស់ព្រះអង្គព្រះអង្គក៏បន្តទៅឲ្យលោកអ្នកបងប្អូនស្គាល់សម្លេងរបស់ព្រះអង្គបើលោកអ្នកបងប្អូនអត់ស្គាល់សម្លេងរបស់ព្រះអង្គលោកអ្នកបងប្អូននឹងពិបាកញែកថាសម្លេងមួយនេះជាសម្លេងព្រះអង្គឬក៏សម្លេងពស់តាំងពីបុរាណកាលដែលជាអរិយសាតាំងឬក៏សម្លេងនៃកៅបេះដូងរបស់យើងដែលពេលខ្លះមិនមែនរហូតទេពេលខ្លះអ្វីដែលយើងធ្វើតាមបេះដូងរបស់យើងក៏ខុសដែរហេតុអីយើងមាននិស្ស័យបាបមកជាមួយពេលខ្លះយើងនិយាយថាអូរឿងផ្សេងអីប៉ុន្តែរឿងនឹងមួយខ្ញុំចង់ធ្វើតាមបេះដូងរបស់ខ្ញុំធ្វើតាមអារម្មណ៍របស់ខ្ញុំរឿងធ្វើតាមបេះដូងរឿងធ្វើតាមអារម្មណ៍រឿងល្អរឿងត្រឹមត្រូវគឺមានច្រើនណាស់ប្រយ័ត្នអារម្មណ៍ឬក៏ធ្វើតាមបេះដូងសម្រាប់កិច្ចការដែលមិនគួរធ្វើនៅកន្លែងដែលមិនគួរនៅប្រយ័ត្នកន្លែងហ្នឹងយើងត្រូវស្គាល់ថាអូអារម្មណ៍របស់ខ្ញុំតាមពិតនៅកន្លែងដែលមិនគួរនៅហើយខ្ញុំកំពុងតាមវិភាសាដោយខ្លួនឯងចែកគំនិតដោយខ្លួនឯងពងតតថ្លៃមួយខ្លួនឯងថាគួរសន្តានារឿងនេះមិនគួរបើដឹងថារឿងហ្នឹងមិនគួរប្រហាតីទោះបីជាសម្លេងដែលមកពីពស់ពីបុរាណកាលដែលព្រះគម្ពីរសំដៅទៅលើអរិយសាតាំងដែលលបួងនាងអេវ៉ាឬក៏សម្លេងចេញពីបេះដូងដែលជានិស្ស័យបាបសម្លេងដែលអត់ត្រឹមត្រូវចេញពីកៅបេះដូងរបស់យើងគុំនៅសន្តានាចោះចូលជាមួយនឹងព្រះជាម្ចាស់ភ្លាមប្រឆាំងទាស់ជាមួយចិត្តគំនិតទាំងអស់នោះជាមួយនឹងអរិយសាតាំងហើយដើរចេញការដែលយើងដើរចេញមិនមែនន័យថាយើងចេញទេការដែលយើងដើរចេញគឺមានន័យថាខ្ញុំអត់ចាំបាច់ចំណាយពេលតថ្លៃរឿងហ្នឹងផ្ទុយទៅវិញអរិយសាតាំងគ្មានសិទ្ធិដើម្បីនៅវានឹងរត់ចេញឆ្ងាយវានឹងមិនមកតោងទាមដល់ពេលដែលយើងជ្រើសរើសស្ដាប់តាមសំឡេងរបស់ព្រះអង្គហើយដើរតាមព្រះអង្គខ្ញុំសូមគ្រប់អញ្ជើញចាស់ទុំនៃក្រុមជំនុំលោកក្រុមអភិបាលនៃក្រុមជំនុំគ្រូកង្វៀលអ្នកដឹកនាំប្រធានក្រុមកោសិកាប្រធានពន្ធកិច្ចលោកអ្នកបងប្អូនដែលត្រូវអធិដ្ឋានប្រចាំវេននេះដែលជាអ្នកដឹកនាំដែលចេះអធិដ្ឋានសូមជើញឡើងមកខាងមុខខ្ញុំចង់ហៅលោកអ្នកបងប្អូនជើញលោកអ្នកបងប្អូនថាប្រសិនបើលោកអ្នកបងប្អូនអត់ដែរស្គាល់ព្រះអង្គពីមុនហើយចង់ថ្វាយជីវិតទៅដល់ព្រះអង្គសូមជើញឡើងមកខាងមុខលោកអ្នកបងប្អូនដែលនិយាយថាលោកគ្រូខ្ញុំចង់មានតិចខាងឯវិញ្ញាណវៀងវៃស្ដាប់បសុសៀងរបស់ព្រះជាម្ចាស់ជាងមុនសូមជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំនៅទីនេះដែលចេះអធិដ្ឋានជូនលោកអ្នកបងប្អូនលោកអ្នកបងប្អូនដែលនិយាយថាលោកគ្រូខ្ញុំកំពុងតែប្រឈមឧបសគ្គមួយខ្ញុំកំពុងតែមានវិបត្តិមួយខ្ញុំកំពុងតែពិបាកចិត្តរឿងមួយសូមជើញឡើងមកខាងមុខដែរពីព្រោះយើងមានអ្នកដឹកនាំដែលចេះអធិដ្ឋាននៅទីនេះហើយពួកគាត់នឹងអធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនដែលត្រូវការការអធិដ្ឋានអីផ្សេងទៀតក៏ដោយតែខ្ញុំអត់បានរៀបរាប់សូមជើញឡើងមកខាងមុខនេះគឺជាក្រុមគ្រួសាររបស់ក្រុមជំនុំជីវិតថ្មីយើងនឹងអធិដ្ឋានជាមួយគ្នាអាមែនសូមបន្តឡើងមកខាងមុខប្រសិនលោកអ្នកបងប្អូនមានអីក៏ដោយដែលត្រូវការការអធិដ្ឋានត្រូវការប្រាជ្ញាដែលមកពីព្រះអង្គសូមឲ្យព្រះអង្គដឹកនាំកិច្ចការមួយដែលយើងកំពុងតែធ្វើការសម្រេចចិត្តធំមួយដែលយើងកំពុងតែរៀបចំសម្រេចចិត្តអាចទទួលការអធិដ្ឋានជាមួយអ្នកដឹកនាំរបស់យើងពួកលោកគឺជាអ្នកដែលចេះអធិដ្ឋាន Hallelujah សូមលោកអ្នកបងប្អូនដែលនៅអាចដាក់ដៃឲ្យអធិដ្ឋានរួមចិត្តអធិដ្ឋានជាមួយបងប្អូនយើងនៅខាងមុខបាទទេ
សូមដាក់ដៃអធិដ្ឋានសូមឲ្យព្រះអង្គបានឆ្លើយតបពាក្យដែលគាត់ទូលអង្វរអ្វីដែលគាត់កំពុងតែស្វែងរកបំណងចិត្តរបស់គាត់ដែលកំពុងតែគោះសូមព្រះអង្គបានបើក Hallelujah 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 Hallelujahសូមដាក់ដៃអធិដ្ឋានឲ្យពួកគាត់ហើយរួមចិត្តអធិដ្ឋានជាមួយខ្ញុំដែរបិតានៃទូបង្គំព្រះម្ចាស់ហើយគូនអធិដ្ឋានព្រះម្ចាស់នៅពេលនេះព្រះម្ចាស់សូមព្រះម្ចាស់ជាព្រះបានជួយកូនទាំងអស់គ្នាព្រះម្ចាស់ហើយឲ្យស្គាល់សំឡេងរបស់ព្រះអង្គច្បាស់ព្រះម្ចាស់ហើយជួយកូនព្រះម្ចាស់ហើយឲ្យកត់សម្គាល់ពីល្បិចកិច្ចកលពីតាំងតិចពីយុទ្ធសាស្ត្ររបស់វិញ្ញាណអាក្រក់ព្រះម្ចាស់ហើយដែលព្យាយាមលបួងបងប្អូនទាំងកូនទាំងអស់គ្នាព្រះម្ចាស់ហើយឲ្យវាពេលចេញពីការគោរពប្រណិប័តព្រះអង្គពីការដែលស្គាល់ព្រះអង្គបាត់បង់ភាពស្មោះសរចំពោះព្រះអង្គព្រះម្ចាស់បាត់បង់ភាពសុចរិតភាពបរិសុទ្ធចំពោះព្រះអង្គព្រះម្ចាស់ហើយហើយធ្វើឲ្យជីវិតខ្លួនឯងបែរទៅជាសៅហ្មងទៅជាមានទុក្ខលំបាកទៅវិញព្រះម្ចាស់ហើយបិតានេះគឺបង្គំព្រះម្ចាស់សូមជួយកូនទាំងអស់គ្នាឲ្យចេះចោះចូលជាមួយនឹងព្រះអង្គព្រះម្ចាស់ហើយហើយដើរតាមព្រះអង្គព្រះម្ចាស់រួចប្រឆាំងតោះជាមួយនឹងមារព្រះម្ចាស់ហើយប្រឆាំងតោះជាមួយនឹងពួកវិញ្ញាណអាក្រក់ប្រឆាំងតោះជាមួយនឹងចិត្តគំនិតដែលខុសឆ្គងទាំងប៉ុន្មានព្រះម្ចាស់ហើយដែលអាចបំផ្លាញជីវិតកូនទាំងអស់គ្នានោះព្រះម្ចាស់ហើយទុយទៅវិញព្រះម្ចាស់កូនប្រកាសព្រះម្ចាស់ហើយពីថ្ងៃនេះតទៅព្រះម្ចាស់ហើយពេលដែលកូនរកគ្នាចេញពីបន្ទប់នេះព្រះម្ចាស់សូមឲ្យកូនរកគ្នាមានកម្លាំងថ្មីដែលមកពីព្រះអង្គព្រះម្ចាស់ហើយសូមឲ្យកូនមានទឹកចិត្តកាន់តែខ្លាំងជាងមុនដើម្បីនឹងដើរតាមព្រះអង្គព្រះម្ចាស់បិតានេះជួបគុំគុណអរបង្គំទ្រង់ព្រះម្ចាស់ហើយសម្រាប់បងប្អូនកូនដែលត្រូវការព្រះអង្គនៅទីនេះព្រះម្ចាស់សូមបងបានបំពេញគាត់ព្រះម្ចាស់ហើយបងមានព្រះប្រាប់ថា2អ្នកប្រសើរជាងម្នាក់ព្រះម្ចាស់ពេលដែលអ្នកទាំង2បានរួមចិត្តគំនិតគ្នាទូសូបងបងទ្រង់ព្រះសន្តិវិស្ថានរមសុខជាមិនខានសូមបងបានឆ្លើយទៅកាន់គាត់ព្រះម្ចាស់ឲ្យគាត់បានដឹងយ៉ាងច្បាស់ថាបងជាព្រះដែលមានព្រះជន្មគង់នៅព្រះម្ចាស់ហើយគុណសូមអរគុណទ្រង់គុណអធិដ្ឋានដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ាហាឡេលូយ៉ាហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ